Welcome back ខ្ញុំបាទតារាស្វាគមន៍បងប្អូនទាំងអស់គ្នាបន្តសាច់រឿងការហ្វឹកហាត់ឈ្មោះទៅរកភាពអមតៈ Season 4ភាគទី2ខណៈពេលដែលឡុងសៀនព្យាយាមស្រែកឲ្យហ្វាំងហានភ្ញាក់ដឹងខ្លួនឡើងតែគេមិនបានភ្ញាក់ដឹងខ្លួនឡើយថែមទាំងធ្លាក់ទៅកាន់តែជ្រៅទៅក្នុងសមុទ្រនៃការបំពានរបស់ពស់បុរាណទឹកខ្មៅនោះឃើញហងជាអតីតមិត្តស្រីរបស់ខ្លួនឈរនៅចំពោះមុខឡុងសៀនពិតជាមានការព្រួយបារម្ភជាខ្លាំងប្រលែងដៅអ្នកក្រាញទៅធ្វើការទប់រងជាមួយនឹងការខំចូលរបស់ពស់សមុទ្រទឹកខ្មៅថែមទាំងបញ្ជូនទូកហោះដើម្បីត្រង់យករាងកាយអ្នកទាំងពីរក្រវ៉ាត់មួយកន្ទុយប៉ាងទាំងទូកទាំងហ្វាងហានធ្វើឲ្យឡុងសៀនបរាជ័យក្នុងការចាប់យករាងកាយរបស់ហ្វាងហានភ្នាក់ដឹងខ្លួននៅលើទូកកូនថ្មបតូចសួរទៅកាន់ឡុងសៀនថាមានរឿងអ្វីកើតឡើងនឹងក៏បានប្រាប់ពួកយើងទាំងបីមុននេះទទួលរងនឹងការសណ្ដំពីពស់សមុទ្រទឹកខ្មៅដោយធម្មពលវិញ្ញាណរបស់វានិយាយចប់ងាកត្រឡប់មកខាងក្រៅវិញឃើញរាងកាយរបស់ហ្វាងហានគេនឹងត្រូវបានពស់សមុទ្រទឹកខ្មៅលេបទៀតទៅហើយបញ្ជាទូកហោះឲ្យឈ្មោះទៅខាងមុខជាមួយនឹងល្បឿនដ៏លឿនបំផុតបំបុកពេញមួយទំហឹងបំផឹងមាត់ដែលកំពុងតែហាត្របាក់ទៅកាន់ខ្លួនប្រាណរបស់ហ្វាងហានសម្រុកចូលពី3ដងបែបនេះទៅហើយឡុងសៀនមិនអាចជួយសង្គ្រោះហ្វាងហានចេញពីកណ្ដាប់មាត់របស់ពស់សមុទ្រទឹកខ្មៅនេះបាននាងបានត្រឹមតែព្យាយាមស្រែកដោយការពីលើកមុនហ្វាងហានឆាប់ភ្ញាក់ដឹងខ្លួនឡើងតែជាអកុសលហ្វាងហាននៅតែមិនទាន់អាចភ្ញាក់ដឹងខ្លួនបាននៅចំពោះមុខគេសំឡេងដែលគេធ្លាប់បានឮការពីពេលមុនដែលជាសំឡេងរបស់ហុងជីនោះនៅតែបន្លឺឡើងជាមួយនឹងរាងកាយហុងជីនៅចំពោះមុខស្រែកហៅហ្វាងហានឲ្យមកនេះមកជាងទៅដើរលេងជាមួយគ្នាត្បិតតែថាធម្មពលរាងកាយរបស់វាចុះខ្សោយក៏ប៉ុន្តែធម្មពលវិញ្ញាណរបស់វាវិញនៅតែមិនអាចប្រមាថបានព្យាយាមពង្វក់ហ្វាងហានឲ្យដើរចូលមាត់របស់គេតែម្ដងតែក៏ជាសំណាងល្អបន្ទាប់ពីសៀវលៀនដែលជាថ្មបតូចស្រែកហៅទៅកាន់ហ្វាងហាននោះរាងកាយរបស់គេកន្ត្រាក់បន្តិចស្រាប់តែភ្ញាក់ដឹងខ្លួនវិញនៅចំពោះមុខមាត់ដែលកំពុងតែហាត្របាក់លោតគេចថយមកខាងក្រោយគេពិតជាអាចរក្សាជីវិតបានម្ដងទៀតពីមាត់ពស់សមុទ្រទឹកខ្មៅមួយក្បាលនេះឡុងសៀនក៏បាននិយាយដូចគ្នាធ្វើតែបិទតែធម្មពលរាងកាយរបស់វាចុងខ្សោយក៏ប៉ុន្តែប្រើត្រឹមតែធម្មពលវិញ្ញាណរបស់វាក៏អាចសម្លាប់ពួកយើងទាំងបីបានដែរថ្មបតូចនិយាយស្ដីបន្តទៅកាន់ឡុងសៀនខ្ញុំបានប្រាប់អ្នកហើយតើមែនទេបិសាចមួយនេះមិនមែនសាមញ្ញធម្មតានោះឡើយអំបញ្មិញខ្ញុំមានអារម្មណ៍ថាបានទៅលេងឋានរុមួយជុំទៀតផងពួកយើងគួរតែចាក់ចេញពីទីនេះសិនទៅត្រង់ថាពួកគេអាចចេញបានឬក៏អត់មិនមែនអាស្រ័យលើពួកគេឡើយរាងកាយដែលពុតពេននៅក្រោមទូកហោះគឺជាវត្តមានរបស់ពស់សមុទ្រទឹកខ្មៅយ៉ាងពិតប្រាកដបង្ហាញខ្លួននៅខាងក្រោយខ្នងរបស់ហ្វាងហានបំរុងនឹងត្របាក់រាងកាយរបស់គេទៀតទៅហើយពស់មួយក្បាលនេះហាក់ដូចជាពេញចិត្តជាមួយនឹងហ្វាងហានឡងសៀនទះមួយដៃបង្ខំឲ្យវាត្រូវលិចចូលទៅក្នុងទឹកស្ងាត់បន្តិចសង្ងំយកពឺសោះផ្ទុះចេញពីទឹកមកវិញម្ដងទៀតដែលនាំមកជាមួយទឹកគួយដែលប្រៀបដូចជាកូនភ្ជួរមួយអញ្ចឹងព្យាយាមបោកកំទេចទូកហោះដោយដឹងថាស្ថានភាពមិនអាចគ្រប់គ្រងបានទៅហើយនោះឡងសៀនព្យាយាមបញ្ចូលធម្មពលទៅកាន់ទូកហោះក្នុងចេតនាបំលាស់ទីចាក់ចេញតែជាអកុសលធម្មពលដែលបានចេញពីកូនភ្ជួរបង្កើតបានទៅជាសម្ពាធដែលមិនអាចឲ្យទូកហោះចាក់ចេញពីទីនោះបានឡើយហ្វាងហានឃើញបែបនោះបំលាស់ទីចេញប្រដៃគេដែលផ្ទាល់ជាមួយនឹងធម្មពលរុញទូកបញ្ច្រាសខ្យល់តែក៏នៅតែគ្មានប្រយោជន៍ក្រវ៉ាត់មួយកន្ទុយប៉ាងទាំងហ្វាងហានជាមួយនឹងឡងសៀនឃើញបែបនោះនាងក៏បានដែតខ្លួនឡើងទៅលើអាកាសប្រើបច្ចេកទេសទៅកកហុំព័ន្ធទះជាច្រើនដៃទៅកាន់រាងកាយដ៏ធំសម្បើមរបស់វាជាលទ្ធផលគ្មានស្គីបសំបីថាមិនទេហ្វាងហានដកដៅរបស់គេចាក់ដូចគ្នាតែលទ្ធផលបានត្រឹមតែធ្វើវាស្រែកបញ្ចេញនូវក្តីឈឺចាប់បន្តិចបន្តួចស្ទុះចូលទៅម្ដងទៀតហ្វាងហានបានប៉ឹងចេញដូចជាខ្លែងដាច់ខ្សែត្បិតតែថាគេមិនមានអារម្មណ៍ល្អអ្វីជាមួយនឹងហ្វាងហានក៏ដោយក៏ប៉ុន្តែហ្វាងហានក៏នៅតែជាម្ចាស់របស់ខ្លួនដែរកូនថ្មបតូចសម្រុកចូលទៅជាមួយនឹងដៅក្នុងដៃព្យាយាមចាក់ហើយចាក់ទៀតតែហាក់ដូចជាគ្មានលទ្ធផលថែមទាំងធ្វើឲ្យខ្លួនឯងធ្លាក់ចូលទៅក្នុងសភាពគ្រោះថ្នាក់មាត់ដ៏ធំដែលបានខំខុសការពីពេលមុននៅពេលនេះហាំសៀវលីនត្រូវទៅហើយនាងបានប្រើធម្មពលដែលមានទាំងអស់បង្កើតទៅជាខែលខែលនោះក៏មិនមមអ្វីដែរក្រៅពីការខំចូលតែបន្តិចវាក៏បានបង្កើតទៅជាស្នាមប្រេះដោយដឹងថាយ៉ាងណាក៏ខ្លួនមិនអាចគេចផុតពីមាត់របស់វាបានដដែលថ្មបតូចបានមកផ្ទុះអារេការពីរបស់ខ្លួនធ្វើយ៉ាងណាឲ្យពស់មួយក្បាលនេះមានរបួសនឹងស្លាប់ទៅជាមួយគាត់ផងដែរវិនិតីចុងក្រោយក៏បានឃើញរាងកាយមួយបានបាញ់មកជាមួយនឹងលបឿនលឿនដូចជារន្ទះសម្រុកចូលទៅសាច់រឿងក៏បានកាត់មកកន្លែងមួយផ្សេងទៀតនៅលើផ្ទៃទឹកក៏ឃើញទូកមួយផ្សេងទៀតកំពុងកោចចរនៅលើកុងគាសំឡេងមួយក៏បានមកលឺឡើងឈិញវៃសមុទ្រនៅភាគខាងត្បូងនេះ
គឺធំធេងគ្មានកោះត្រៃចាងណាមិញអ្នកដាំដុះជាច្រើននៅទីនេះធ្វើត្បិតតែថាមិនអាចប្រៀបធៀបជាមួយនឹងនិកាយយិហោក៏ដោយតែសមត្ថភាពរបស់ពួកគេក៏មិនអន់ដែរមួយរយៈពេលចុងក្រោយនេះឮថាមានអ្នកដាំដុះមិនក្រោម 10,000 អ្នកទេដែលបានសម្រេចចូលទៅជំហានទី2នៃកម្រិតអាចកំបាំងអរូបីអញ្ចឹងកម្រិតអាចកំបាំងអរូបីដំណាក់កាលទី2នឹងគឺជាកម្រិតរបស់ហ្វាងហាននាពេលបច្ចុប្បន្ននឹងឯងគ្មានប្រុសម្នាក់នឹងថែមទាំងបន្តអួតទៅកាន់ឈិញវៃប្រសិនបើជាមនុស្សទាំងអស់នោះរួបរមគ្នាមែនខ្ញុំខ្លាចថាសូម្បីតែនិកាយអមតៈទាំង10ក៏មិនអាចប្រកួតប្រជែងជាមួយនឹងពួកគេបានដែរតបទាំងក្រហមសាវស៊ឺបច្ចុប្បន្នលោកក៏ជាសាសខាងក្នុងរបស់និកាយយិហូដែរមិនដូចក៏សរសើរគេបង្អាបនិកាយខ្លួនឯងទៅវិញតំបន់ណានហៃនេះធ្វើត្បិតតែមានអ្នកហ្វឹកហាត់អមតៈជាច្រើនក៏ដោយការទម្លុះទៅកាន់ដំណាក់កាលទី2នៃកម្រិតអាចកំបាំងអរូបីនោះគឺជាពរជ័យដ៏អស្ចារ្យសម្រាប់ពួកគេណាស់ទៅហើយដូច្នេះមិនដូចនឹងអាចប្រៀបធៀបជាមួយនឹងនិកាយអមតៈទាំង10របស់ពួកយើងបានទៅរឹតតែមិនអាចនិយាយបើសិនជាចង់ប្រៀបធៀបជាមួយនឹងនិកាយយិហូរបស់យើងនោះលឺឈិញវៃនិយាយបែបនោះសាវស៊ឺក៏បានស្របតាមនាងភ្លាមមើលតែគេហាក់ដូចជាពេញចិត្តជាមួយនឹងឈិញវៃបានចិត្តភ្លាមឈិញវៃក៏បន្តអួតលោកមើលតែមើលសម្បីតែរបស់មួយនេះក៏អាចចាត់ទុកបានថាអ្នកដាំដុះនៅក្នុងតំបន់ណានហៃនេះមិនអាចមានវាបានឡើយតាមពាក្យចចាមរាមកំណប់ទ្រពប្រភេទនេះនិកាយអរិយបានចម្រាញ់វាប្រែคล้ายទៅជាកំណប់ទ្រពដ៏អស្ចារ្យបំផុតនាសម័យបុរាណបន្ទាប់ពីវាបានស្រូបយកធម្មពលដ៏ច្រើនលើសលប់ពីសត្វអមតៈឬក៏បិសាចជាដើមសម្រាប់ខ្ញុំច្បាស់ជាមានមោទនភាពទ្វេដងពីព្រោះថារបស់មួយដែលនៅក្នុងដៃខ្ញុំនេះត្រូវបានចម្រាញ់ឡើងដោយសិស្សច្បងហោធិនឌូដែលអនាគតវានឹងអាចខ្លាំងជាងរបស់បរានៃនិកាយបិសាចទាំងអស់នោះគុណនឹង10ដងអញ្ចឹងហើយតែចាំបាច់និយាយអ្វីត្រឹមតែដំណាក់កាលទី2នៃកម្រិតអំណាចអរូបីនោះសាវស៊ឺភ្លាមភ្លាមក៏បន្តយល់ស្របជាមួយនឹងឈិញវៃមើលតែគេហាក់ដូចជាពេញចិត្តនឹងនាងជាខ្លាំងហើយថែមទាំងបន្តសរសើរទៅកាន់សិស្សច្បងហងធិនឌូតើអ្នកណាទៅសង្ស័យអំពីសមត្ថភាពរបស់សិស្សច្បងហងធិនឌូកើតទៅគាត់ក៏ពិតជាខ្លាំងសំឡេងមនុស្ស2នាក់ក៏ស្រាប់តែបន្លឺឡើងពីខាងក្នុងដើរចេញមកក៏បរោះសង្ហាទាំង2នាក់នេះឯងនិយាយទៅកាន់សាវស៊ឺឮថាពុករបស់លោកក៏ជាមនុស្សម្នាក់ស្ថិតក្នុងកម្រិតអាណាចក្រអរូបីដែរពួកយើងមកទីនេះដើម្បីទទួលបានបទពិសោធន៍និងធម្មពលដូច្នេះហើយមិនចាំបាច់ទៅកោះសេរីរបស់ពួកលោកនោះទេពួកយើងគួរតែធ្វើដំណើរទៅកាន់ខួយស៊ីតែម្ដងទៅចាងណាក៏ដោយសមត្ថភាពនៃកោះសេរីរបស់លោកក៏ពិតជាអន់ត្រឹមតែសះខាងក្នុងរបស់ពួកយើងម្នាក់ក៏មានសមត្ថភាពពីកោះសេរីរបស់លោកទៅហើយឃើញគេនិយាយដៀលឪពុករបស់ខ្លួនឯងនៅចំពោះមុខសាវស៊ឺមានការខឹងជាខ្លាំងសួរថាឯងចង់មានន័យយ៉ាងម៉េចទៅធ្វើតបតិថាពួកគេដូចជាបាក់ពួកតែមួយក៏ប៉ុន្តែនៅពេលនេះហាក់ដូចជាមានអារម្មណ៍ថាកំពុងតែខំគ្នាជាណានធានក៏បាននិយាយខ្ញុំមិនដឹងថាលោកបងហងធានឌូមើលពួកឯងខុសឬក៏យ៉ាងម៉េចនោះទេដែលឲ្យពួកយើងធ្វើដំណើរទៅហ្វឹកហាត់នៅកោះរបស់ឯងនោះសាវស៊ឺក៏បានអួតភ្លាមភ្លាមធ្វើតបតិថាឪពុករបស់ខ្ញុំស្ថិតក្នុងអំណាចនៃអាណាចក្រថ្នាក់ទី2នៃកម្រិតអំណាចអរូបីក៏ដោយក៏ប៉ុន្តែកម្រិតនេះក៏មិនមែនអ្នកណាអាចសម្រេចបានដូចងាយនោះដែរដែលសូម្បីតែរៀមច្បងហងធានឌូក៏មានការកោតខ្លាចចំពោះឪពុករបស់ខ្ញុំបន្តិចបន្តួចដែរមុននឹងធ្វើអ្វីមួយនោះហើយឪពុករបស់យើងខ្លាំងឬក៏ខ្សោយតើវាពាក់ព័ន្ធអ្វីជាមួយនឹងឯងញញឹមបែបសាយចំអកយ៉ាងបៃធានក៏បាននិយាយតើដំណាក់កាលទី2នៃកម្រិតអរូបីនោះអាចធ្វើអ្វីបានខ្លះទៅព្រោះខ្ញុំមើលទៅឯងហាក់ដូចជាមានមោទនភាពជាមួយនឹងកម្រិតនោះខ្លាំងណាស់ម្យ៉ាងវិញទៀតឃ្លោកដែលនៅក្នុងដៃរបស់ឈិញវៃក្រៅពីត្រឹមដាក់ទឹកផឹកនោះនៅអាចយកទៅធ្វើអ្វីបានទៀតទៅនិយាយឲ្យចំអ្នកទាំង4គឺត្រូវធ្វើបេសកកម្មតែមួយរួមគ្នាដោយពួកគេទាំង4ត្រូវបានទទួលបញ្ជាពីហងធានឌូទៅកោះងងឹតដែលជាកោះត្រូវបានគ្រប់គ្រងដោយឪពុករបស់សាវស៊ឺគ្រាន់តែថាយានណានធានគេមិនចង់ទៅទីនោះទេតែគេចង់ធ្វើដំណើរទៅត្រង់ឈ្មោះទៅរងសមុទ្រនៃភាគខាងត្បូងតែម្ដងដើម្បីទទួលបាននូវលាភសក្ការៈពួកគេនៅតែបន្តឌឺដងបញ្ឆិតបញ្ឈៀងបញ្ឈឺគ្នាទៅវិញទៅមកសាវស៊ឺបន្តនិយាយឯងប្រញាប់ទៅទីនោះពីព្រោះចង់ឆាប់ខ្លាំងដើម្បីលុបលាងកាម៉ាស់ដែលត្រូវបានហ្វាងហានផ្ដួលកាលពីពេលមុននោះមែនទេឬបែបនោះយានណានធានពិតជាខឹងបើឯងមានភាពក្លាហានឆាប់និយាយពាក្យនឹងម្ដងទៀតមើលពួកគេមិនបញ្ចប់តែត្រឹមហ្នឹងនៅតែបន្តឌឺដងគ្នាទៅវិញទៅមកបាននិយាយឲ្យចំទៅឈិញវៃមកទីនេះគោមំណងរបស់នាងមកធ្វើខាត់និងធ្វើការមួយឲ្យហងធានឌូទៀតផងចំណែកអ្នកទាំងពីរយានណានធានជាមួយនឹងសិស្សប្អូនរបស់គេ
េនេះមកទីនេះគឺទទួលបញ្ជារបស់វ៉ាន់លូដែលជាសិស្សប្អូនរបស់ហ្វាងធីនលូដូចគ្នាពួកគេគោបំណងដូចគ្នាគ្រាន់តែថាអ្នកដែលបញ្ជាគេមកខុសគ្នាតែប៉ុណ្ណោះយើងបញ្ចប់ការពិភាក្សារបស់ពួកគេទៅត្រឹមនឹងកាត់មកហ្វាងហានវិញបន្ទាប់ពីស្ទុះជាមួយនឹងល្បឿនយ៉ាងលឿនមកពីក្រោយខ្នងមូលីនដែលជាធ្មប់តូចនោះពួកគេទាំងពីរបានធ្លាក់ចូលមកក្នុងក្រពះពោះសមុទ្រទឹកខ្មៅក្រោកឡើងជាមួយនឹងភាពងឿងឆ្ងល់ហ្វាងហានបានគិតក្នុងចិត្តតើនេះគឺជាខាងក្នុងនៃពោះមួយក្បាលនេះមែនទេឬចោះថាតាសៀវលីនឯណាក្រឡេកមើលឆ្វេងស្ដាំស្រែកហៅសៀវលីនសៀវលីននាងនៅឯណាតែមិនមានសំឡេងមួយណាតបឆ្លើយឡើយបញ្ចេញកំបិតក្នុងដៃកាប់លេងពីបេដោះតែបានត្រឹមតែធ្វើឲ្យវាភ្ញោចបន្តិចប៉ុណ្ណោះហ្វាងហានពិតជាមានភាពស្ញាក់ផ្អើលនៅក្នុងក្រពះរបស់វាបែរជាអាចស្ទប់ទុកនៅធម្មពលដែលពោពេញទៅដោយសម្ពាធនៃការលេបត្របាក់ខ្លាំងបែបនេះគ្មានឆ្ងល់ទេដែលវាហ៊ានលេបសំបីតែខ្ញុំដែលជាមនុស្សស្ថិតក្នុងដំណាក់កាលទី2កម្រិតអត់ក៏បាំងអរូបិយសំឡេងយ៉ាងក៏បានមកលឺឡើងសត្វចម្លែកដែលមានអាយុកាលរាប់ពាន់ឆ្នាំបែបនេះវាក៏អាចចាត់ចូលជាថ្នាក់សត្វចម្លែកពូជពងបរាណបានតាមធម្មជាតិមិនត្រឹមតែសរការវារឹងមាំប៉ុណ្ណោះទេផ្ទៃនៃខាងក្នុងរបស់វាក៏មានភាពតានដូចគ្នាដែលជាទូទៅច្បាស់ជាពិបាកក្នុងការដោះស្រាយជាខ្លាំងហ្វាងហានសួរហើយទៅតែឃើញឯងបង្ហាញខ្លួនអញ្ចឹងគេក៏បានតមខ្ញុំបានគេងលងលក់កាលពីពេលមុនបើកភ្នែកមកភ្លាមបាត់នឹងថាឯងបានបង្កបញ្ហាធំមួយបាត់ទៅហើយសូម្បីតែបើសាច់ពោះដល់ការសាហាវបែបនេះក៏ឯងហ៊ានប៉ះពាល់វាដែរប្រមាថឯងមិនទុយនោះទេពឹងលើសមត្ថភាពរបស់ឯងបច្ចុប្បន្នចង់ចាក់ចេញពីទីនេះមានតែមធ្យោបាយមួយតែប៉ុណ្ណោះគឺត្រូវប្រើប្រាស់ធម្មពលនេតិខរដូវពណ៌លឿងឆាប់ឡើងព្រោះថាប្រសិនបើជាបញ្ជាពេលកាន់តែយូរក្រពះរបស់ពោះមួយក្បាលនេះកាន់តែរឹបតូចដូចគ្នាហើយឱកាសរបស់ឯងក្នុងការចាក់ចេញក៏កាន់តែតិចបែបនឹងដែរបែបនោះខ្ញុំពិតជាដឹងប៉ុន្តែថាខ្ញុំមិនអាចចេញទៅក្រៅតែម្នាក់ឯងបានទេខ្ញុំចង់រកសៀវលីនឲ្យឃើញពួកយើងនឹងចាក់ចេញទៅខាងក្រៅទាំងអស់គ្នាសត្វពោះដែលអាចចាត់ទុកបានថាជាសត្វចម្លែកបុរាណនោះដែលទំហំរបស់វាធំអញ្ចឹងមានន័យថាក្រពះរបស់វាក៏មិនតូចដូចគ្នាសៀវលីនជាមួយនឹងហ្វាងហានដើររកគ្នាប្រៀបដូចជាដើរក្នុងល្អាងមួយអញ្ចឹងនាងគឺឆ្នាស់តាំងពីដើមមកហើយដកដើមមកកាប់យកកាប់យកចាក់លេចជ្រក់ជាលទ្ធផលសូម្បីតែដើរក៏មិនអាចដកចេញបានផងវាបន្តស្រូបយករាងកាយសៀវលីនដើម្បីជញ្ជក់ធ្វើជាចំណីចំណែកហ្វាងហានដែលដើរហើយដើរទៀតបន្តស្រែកហៅនៅតែមិនទាន់ឮសំឡេងឆ្លើយតបយ៉ាងដាស់តឿនហ្វាងហានម្ដងទៀតនៅទីនេះកាន់តែយូរធម្មពលកាន់តែចុះថយតាមនឹងដែរហើយអ្វីក៏ឯងនៅបញ្ជាពេលទៀតទុកពេលឲ្យខ្ញុំបន្តិចទៀតខ្ញុំចង់ស្វែងរកនាងឃើញសិនពួកយើងនឹងចេញទៅខាងក្រៅជាមួយគ្នាចំណែកមូលីនដែលត្រូវបានចាប់ជាប់ដោយក្រពះពោះនាងបន្តរើបំរាស់ឲ្យរអ៊ូតែម្នាក់ឯងមិននឹកស្មានថាបិសាចដែលធ្លាប់តែខុសខើដូចជាខ្ញុំបែរជាត្រូវស្លាប់យ៉ាងអាម៉ាស់បែបនេះសោះភ្នែករបស់នាងរៀបនឹងបិទទៅហើយស្រមោលមនុស្សម្នាក់បានដើរមកដល់នោះគឺជាហ្វាងហានចាំងពិតប្រកបឈោងដៃចាប់ហ្វាងហានព្យាយាមទាញនាងចេញមកខាងក្រៅតែមិនកំរើកសំបីតែបន្តិចធម្មពលរបស់គេចាប់ផ្ដើមចាក់ចូលទៅក្នុងរាងកាយពន្លឺពណ៌លឿងដែលដូចជាមាសនោះសាយភីចេញពីភ្នែករបស់គេក្រឡេកមកមើលទិដ្ឋភាពនៅខាងក្រៅវិញឡងសៀននៅតែទប់ទល់ជាមួយនឹងពស់មួយក្បាលនោះដដែលទូករបស់នាងបានត្រឡប់ត្រលិនក្រឡាប់ចុះឡើងនាងក៏បានលោតឡើងទៅលើវាប្រសិនបើជាមិនមានជំនួយពីឡងសៀនដើម្បីបញ្ជាពេលពស់មួយក្បាលនោះទេសេលីនដែលជាថ្មបតោជាមួយនឹងហ្វាងហាននៅក្នុងពស់ប្រកបជាត្រូវបានសម្លាប់ដោយពស់មួយក្បាលនេះបាត់ទៅហើយក្រវ៉ាត់មួយកន្ទុយត្រូវបាននាងទប់ទល់ជាប់បញ្ជាទូកឲ្យហោះចាក់ចេញពីទីនោះឡើងទៅលើអាកាសនៅចំពោះមុខវាក៏បានធ្វើការដេញតាមត្របាក់មួយម៉ាត់ប៉ុន្តែបែរជាត្រូវតកទៅវិញឡងសៀនប្រើចម្រងតកដើម្បីខំពត់រាងកាយរបស់ខ្លួនជាមួយនឹងទូកហោះនៅខាងក្នុងទប់រងជាមួយនឹងការខំចុះរបស់វាមិនអាចខំត្រូវបែបនោះប្រើខ្លួនដ៏ធំសម្បើមចាប់ផ្ដើមរឹតតកនោះបំបែកតែម្ដងឡងសៀននៅខាងក្នុងព្យាយាមអស់ពីសមត្ថភាពទៅហើយប៉ុន្តែសំឡេងប្រេះបែកនៃរបាំងតករបស់នាងក៏បានមិនលឺឡើងដែលបញ្ជាក់ថានាងគ្មានលទ្ធភាពដើម្បីទប់ទល់ជាមួយនឹងវាទៀតទេសំឡេងបែករហែកសាច់ឈាមបានមិនលឺឡើងហ្វាងហានបានទម្លុះខ្លួននឹងស្រកាផ្ទុះចេញមកខាងក្រៅធ្វើឲ្យវាស្រែកជាមួយនឹងការឈឺចាប់ឡងសៀនបំបែកអរេតកចេញមកខាងក្រៅទទួលចូលគ្រៀងកាយហ្វាងហានជាមួយនឹងសៀវលីនដាក់ថ្មបតូចចុះហើយនិយាយទៅកាន់ឡងសៀនពួកយើងបញ្ចប់សត្វមួយក្បាលនេះទាំងអស់គ្នាទៅទោះបីជាស្ថិតក្រោមដំណាក់កាលបំរែបំរួលរាងកាយក៏ដោយពួកមួយក្បាលនេះនៅតែមានឥទ្ធិពលខ្លាំងក្លាថែមទាំងត្រូវរបួសយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីការរួមដៃរប
បស់អ្នកទាំង3ថែមទាំងត្រូវបានទម្លុះខ្លួនប្រាណដោយហ្វានហានមុននេះទៀតក៏ពិតមែនក៏ប៉ុន្តែរឿងទាំងអស់នេះបានត្រឹមតែធ្វើឲ្យកំហឹងវាកាន់តែខ្លាំងហ្វានហានបំលាស់ទីស្ទុះចូលទៅមុនបំលែងរាងកាយរបស់ខ្លួនទៅជាចោរទន្ទ្រាំមួយជើងកាប់ជាច្រើនសពដៅខ្ទោចចេញបន្តចាក់ចូលចំកណ្ដាលក្បាលតែម្ដងធ្លុះទៅលើចុះមកខាងក្រោមគឺបន្តិញហ្វានហានប៉ឹងថយមកខាងក្រោយឡុងសៀនឃើញបែបនោះស្ទុះចូលទៅដូចគ្នាបញ្ចេញសម្រែកប្រលឹងនេក្រីតកក្រហមហើយក្រហមទៀនធម្មពលដែលត្រជាក់លើលប់ចេញពីវិញ្ញាណតកនៃនេក្រីតករបស់ឡុងសៀនបាញ់ធម្មពលទម្លាក់ពីលើអាកាសបំបុកជាមួយនឹងរាងកាយពោះសមុទ្រទឹកខ្មៅចំហាយត្រជាក់ផ្ទុះលន់ដូចជាក្របបែកសំបីតែហ្វានហានក៏ត្រូវបង្ខំឲ្យប៉ឹងនៃការផ្ទុះមួយនោះដែរបានដៃហ្វានហានហើយនៅពេលនេះមកជុលភ្នែកឋានសួគ៌របស់គេមួយប្រែคล้ายទៅជា5 6ចាក់ទៅរករាងកាយរបស់ពស់សមុទ្រទឹកខ្មៅសំលេងស្រែកនៃការឈឺចាប់របស់វាបានមកលឺឡើងបញ្ជាក់ថាមកជុលមួយនោះពិតជាអាចទម្លុះរាងកាយដ៏រឹងមាំរបស់វាបានគ្រាន់តែថាវាស្លាប់ឬក៏អត់ហើយអ្នកណាស្លាប់ដោយពិតប្រាកដនោះមានតែរងចាំទស្សនានៅភាគបន្តសម្រាប់ភាគនេះត្រូវបានបញ្ចប់អ្នកទាំងអស់គ្នាមើល Channel មួយនឹងជួយហើយតើ Subscribe ហើយឬនៅបើមិនទាន់ Subscribe ទេកុំភ្លេចជួយ Subscribe ផងជើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកទាំងអស់គ្នា